nah on yo. On yo dam cha na nyak ban mot. យោអូនហ៎មកអស់ហើយអស់ឯណោតិចអស់ហើយនេះបាទចុះពីអូនវាតែងចុះទៅចោលអស់ហើយ